យើងតាមដំណាំដោយប្រៃគីមីគឺទី1យើងការពារសុខភាពខ្លួនយើងបើសិនយើងប្រើគីមីជាតិគីមីនេះវាជ្រាបចូលខ្លួនដល់ទាំងខ្លួន2គឺធម្មជាតិហ្នឹងវាមិនជួយដីយើងមិនអាចមានជីជាតិភ្លាមទេវាច្រើនឆ្នាំបើយើងប្រើគីមីវាបានតែឆាយពី3ឆ្នាំវានឹងអស់លែងមានជីជាតិសម្រាប់ខ្ញុំខ្ញុំជាកសិករខ្ញុំអត់ប្រើគីមីតែគិតដល់មួយសុខភាពខ្លួនឯងទីទៀតការប្រើប្រាស់គីមីបំផ្លាញដីហើយយើងប្រើយូរដីកាន់តែរីករាយហើយដំណាំយើងអាចទទួលបានផលមួយឆាវឬទទួលបានផលមួយឆ្នាំអញ្ចឹងវាអស់សុខភាពហើយធ្វើឲ្យដីយើងខូចតាមអត់កើតនឹងជាកត្តាមួយទៀតគឺវាបំផ្លាញបរិស្ថានអញ្ចឹងកសិករគាត់គួរទៅយល់ដឹងពី SDG លេខ13ហ្នឹងគឺបរិស្ថានជួយការពារបរិស្ថានកុំឲ្យមានជាតិពុលច្រើនជីគីមីវាអត់មានធ្វើអីទេតែលក្ខណៈថាវាប៉ះពាល់ដល់យើងច្រើនដល់ពេលយើងប៉ះឬចាប់ទៅលើវាជ្រាបចូលសាច់យើងប៉ះពាល់ដល់សុខភាពយើងច្រើនប៉ះពាល់ដល់បរិស្ថានដីហើយនឹងបរិយាកាសទៀតហើយជីគីមីវាមានផលប្រយោជន៍តែវានៅតែមានផលប៉ះពាល់ដល់រុក្ខជាតិដែលយើងបានជីធម្មជាតិក្លិនបានយូរណាសម្រាប់ផលលំបាកពីការប្រើប្រាស់ធម្មជាតិគឺបាក់ច្រើនមួយយើងចំណាយពេលយូរការប្រមូលសម្ភារៈសត្វវត្ថុធាតុដើមយកមកធ្វើពីរវាទទួលបានផលយឺតនិងតិចធ្វើជីហ្នឹងផលលំបាកមានច្រើនយើងត្រូវប្រមូលវត្ថុធាតុដើមត្រូវរកគ្រឿងផ្សំគ្រឿងផលច្រើនដើម្បីមកដាក់ឲ្យដំណាំហ្នឹងល្អហើយវាអាចទទួលបានផលបានយូរមួយវិញទៀតដូចអ្នកទាំងអស់គ្នាដឹងអញ្ចឹងបន្លែណាដែលមើលទៅដាំធម្មជាតិគឺអត់សូវល្អនឹងគីមីទេគីមីល្អជឿថាអ្នកទាំងអស់គ្នាចង់បានបន្លែល្អចង់អ្នកទាំងអស់គ្នាអត់បានគិតដល់កសិករដែលគាត់លំបាកគាត់ប្រើធម្មជាតិដើម្បីគាត់ក៏គិតដល់សុខភាពនៃញ៉ាំដែរតែយើងអត់គិតដល់គាត់យើងញ៉ាំតែល្អរបស់គីមីមិនមែនថារបស់ធម្មជាតិអត់ល្អទាំងអស់ទេរបស់ខ្លះល្អសម្រាប់ខ្ញុំទៅខ្ញុំដាំដំណាំមេចការអញ្ចឹងដាំអត់ប្រើគីមីហើយគាត់មានបបផ្សោតផ្ទាល់ខ្ញុំយកទៅលក់គាត់តែថាដំណាំខ្ញុំយកទៅលក់ហ្នឹងអត់សូវល្អណាមួយអត់ល្អដូចគេខ្ញុំលក់ខ្ញុំក៏បានប្រាប់គាត់វិញថាដំណាំហ្នឹងខ្ញុំដាក់ធម្មជាតិទេអត់ប្រើគីមីទេអញ្ចឹងគាត់ថាសម័យនេះហើយអត់ប្រើគីមីគេមិនទីមួយវិញទៀតខ្ញុំចង់និយាយថាបើសិនជានៅកសិករយើងបញ្ចូលគាត់ពី SDG នឹងបានច្រើនអញ្ចឹងគាត់យល់ហើយពីផលប្រយោជន៍នៃការប្រើប្រាស់ធម្មជាតិគាត់យកពី SDG ជួយកសិករបានច្រើននិងជួយបរិស្ថានការធ្វើជីធម្មជាតិនឹងយើងត្រូវការគ្រឿងផ្សំច្រើនហើយយ៉ាងទៀតពេលយើងយកទៅដាក់អីវាធ្វើការដឹកជញ្ជូនធន់ហើយជីធម្មជាតិវាបានផលបានជាជួនកាលដំណាំយើងត្រូវប្រមូលផលវាប្រមូលផលយឺតជាងថ្ងៃដែលត្រូវប្រមូលផលហើយតែវាដូចជាវាអត់សូវធំហើយតម្លៃទីផ្សារក៏វាថោកជាច្រើនគេអត់សូវឲ្យតម្លៃទៅលើតម្លៃធម្មជាតិហើយគេឲ្យតម្លៃវាល្អរូបភាពខាងក្រៅ